សម្ដេចហេងសំរិនបានអនុញ្ញាតឲ្យអัยការរដ្ឋទូតឥណ្ឌាចូលជួបសម្ដែងការគួសមនិងជម្រាបលាសម្ដេចពញាចក្រីហេងសំរិនប្រធានរដ្ឋសភាជាតិនាព្រឹកថ្ងៃទី10ខែសីហាឆ្នាំ2015នេះគឺបានអនុញ្ញាតឲ្យអាដាមឌីណេសខេផាត់ណេកអัยការរដ្ឋទូតឥណ្ឌាចាប់អាណត្តិបើចូលជួបសម្ដែងការគួសមនិងជម្រាបលាលោកកៅពិសិដ្ឋដែលជានាយកគណៈកម្មការសម្ដេចហេងសំរិនបានមានប្រសាសន៍បាទក្រោយជំនួបឲ្យដឹងថានៅក្នុងជំនួបនោះលោក Dennis K Patnek បានមានប្រសាសន៍ឲ្យដឹងថាសម្ដេចហេងសំរិនគឺជាអសរជនមួយរូបដែលប្រជាជនឥណ្ឌាបានស្គាល់ដំបូងតាំងពីទសវត្សឆ្នាំ1980ដោយនៅពេលនោះឥណ្ឌាបានមកភ្ជាប់ទំនាក់ទំនងការទូតនៅក្នុងឆ្នាំ1981លោកថាសម្ដេចប្រធានគឺជាស្ថាបនិកមួយរូបដែលធ្វើឲ្យប្រជាជនកម្ពុជាទទួលបានសិទ្ធិនិងសេរីភាពរហូតដល់មានការអភិវឌ្ឍដល់សព្វថ្ងៃលោកអัยការរដ្ឋទូតបានបន្ថែមទៀតថាក្នុងពេលបំពេញបេសកកម្មការទូតនៅកម្ពុជារយៈពេល3ឆ្នាំពេលមកដល់ដំបូងកម្ពុជាបានរៀបចំការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់បន្ទាប់មកក៏បានមានការរៀបចំនៅការបោះឆ្នោតសកលឆ្នាំ2013ហើយអ្វីដែលលោកមើលឃើញគឺស្ថានភាពនយោបាយពេលនោះបន្ទាប់ពីបោះឆ្នោតខាងគណៈបកជំទាស់មិនព្រមទទួលស្គាល់មិនចូលសភាហើយចុងក្រោយនេះក៏បានឈានទៅដល់កិច្ចព្រមព្រៀងនយោបាយដែលបណ្ដាលឲ្យគណៈបកសង្គ្រោះជាតិយល់ព្រមចូលសភាវិញលោកបញ្ជាក់ថាពេលនេះសម្ដេចមានទូរនីតិសំខាន់ណាស់បាទពេលនោះគឺសម្ដេចមានទូរនីតិសំខាន់ណាស់ក្នុងនាមជាអ្នកនយោបាយចាស់ទុំរូបនៅក្នុងសភាដូច្នេះហើយនៅក្នុងការដឹកនាំស្ថាប័នរដ្ឋសភាមានគណៈបច្ចម្រោះដែលជាភារកិច្ចដ៏ធ្ងន់ធ្ងរមួយសម្រាប់សម្ដេចប្រធានលោកបញ្ជាក់ថាស្ថាប័ននីតិបញ្ញត្តិនៃប្រទេសកម្ពុជានិងឥណ្ឌាកន្លងមកអភិគិនឌីបានជួយបន្តបណ្ដាលដល់មន្ត្រីរដ្ឋសភាពីទូរនីតិនិងភារកិច្ចរបស់រដ្ឋសភាហើយអ្នកបន្តវេននឹងជំរុញនៅស្ថាប័ននៃប្រទេសទាំងពីរកាន់តែរឹងមាំបន្ថែមទៀតបើការផ្លាស់ប្ដូរទស្សនកិច្ចគណៈកម្មការជំនាញនៃរដ្ឋសភានិងផ្លាស់ប្ដូរសមាជិករដ្ឋសភានៃប្រទេសទាំងពីរនៅក្នុងការទៅបំពេញទស្សនកិច្ចជាការឆ្លើយតបសម្ដេចប្រធានរដ្ឋសភាក៏បានសម្ដែងនឹងការកោតសរសើរនឹងវាតម្លៃខ្ពស់ចំពោះលោកផាក់ណេកដែលបានបំពេញតួនាទីយ៉ាងសកម្មដោយសហការបានយ៉ាងល្អជាមួយបណ្ដាស្ថាប័ននានាក៏ដូចជារវាងស្ថាប័ននីតិបញ្ញត្តិនិងនីតិប្រតិបត្តិគឺថាសម្ដេចធ្វើយ៉ាងណាដើម្បីបន្តពូនជ្រុំឬកំពស់ទំនាក់ទំនងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឲ្យកាន់តែប្រសើរឡើងបន្ថែមទៀតសម្ដេចហេងសំរិនបានកោតសរសើរផងដែរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់លោកផាក់ណេកក្នុងការចូលរួមចំណែកយ៉ាងសំខាន់ដើម្បីការអភិវឌ្ឍប្រទេសកម្ពុជា។